bà sư sư đây là tình ngọc này là vừa một chút chú mùi được chồng đồng tiết mà chú mùi được chồng này đừng xem xe nhờ tiệm tôn là đừng computer và thằng ấy đến đấy nhưng mà chú lòi tốt là đừng comment cái này dừng mà nè đây quạt xu chú bọc mà tất đấy nè mà chú lòi tốt và chia sài phong là sao nhầm lùa chú đá nữa nè và quạt xu thà nụ tờ hoa thà ngày pram khai pram chú nằm bồn rồi phát bồn mùi chứ ta dừng ai thua ôi ở xô xô khai nó mê nó chia xô thông ແລະຄືກໍຄ້າຍຍັງຢູ່ລະຢ່າອັບເຄສແມ່ນໄດ້ຖ້າຢ່າສອດທົມກຸບຕູຕັ້ງອໍບານອັດເພາະຖ້າຍັງຕາເຊນໃນក្នុង បាទបន្តទៅយើងអត់គិតអត់ដល់អញ្ចឹងទៅជាចំណល់ល្អស៊ូស៊ូល្អស៊ូទៅក៏ខ្ញុំបាននឹកឃើញវិញខ្ញុំអត់ដាច់ឆ្ងល់អញ្ចឹងដែរណាហើយឧទាហរណ៍ខ្ញុំទៅសេជាការបាក់ឆែតឥឡូវដោយសារតែកុំអោយនេះខ្ញុំកំណត់ជាត្រង់ត្រីអីសិនណាបើយើងមិនកំណត់យើងអាចទៅសេមកឧទាហរណ៍ថ្ងៃសេថ្ងៃ12ខែ12ឆ្នាំ2000អញ្ចឹងណាដល់ប៉ុណ្្នឹងអញ្ចឹងខ្ញុំអាចថាឥឡូវខ្ញុំកំណត់ឲ្យហើយទៅកុំអោយពិបា
ហើយបន្តមកយើងអាចរើសត្រង់ត្រីណាមួយដែលយើងចង់បានឧទាហរណ៍ខ្ញុំចង់បានបែបនេះហើយខ្ញុំយកពាក្យថាអូខេគាត់ចង់បានអានេះអាធំអានេះអសធំចឹងដើម្បីកំណត់គេមានពីរវិធីទី1គឺប្រើរូបមន្តមិនដែលប្រើរូបមន្តហ្នឹងគឺស្មុគស្មាញមែនតើខ្ញុំឆែកមើលទៅរូបមន្តពិបាកយល់ពយល់ទៅក៏ពិបាកយល់ហើយសូម្បីតែខ្ញុំខ្លួនឯងក៏ខ្ញុំពិបាកយល់ប៉ុន្តែខ្ញុំធ្វើបានវាពិបាកយល់ក៏ប្រាប់ចឹង ដែលមានវិធីសាស្ត្រទី2នោះដែលងាយងាយមិនទេបើវិធីសាស្ត្រហ្នឹងគឺយើងស្រួលលេងចឹងគាត់ណាអស់លើវាចឹងមកហើយយើងទៅដូរពុំអសមកប្រសាពុំអសវាមានពុំខ្លះគឺវាអាប់ខេសស្រាប់តំណងឧទាហរណ៍នេះពុំលើគេនេះងាយងាយណាបាទខ្ញុំចុចលើពុំនឹងចឹងទៅគឺវាអសធំស្រាប់មានបាក់អីណាឃើញទេដល់ផ្សេងឯង2 5 5 ปีปอนอินเทอร์มาอืมจริงปุ้มดาสอธมนึงอ๋อมีอีบ้านเนาะตรูตาไอ้แม่นมีตะปุ้มนั้นยังอาจโดปุ้มเสียงติดบ้านปุ้มควายควายគ្នានឹងក៏មានដែរមកកណោះបាទយើងរកមើលទៅឲ្យតែពុំណាគេសរសេរក្នុងនឹងនេះសេសសធំទាំងអស់ចឹងយើងយកមកມັນខុសទេចេញមកធំទាំងអស់ណោះប្រាំថ្ងៃទី5ឆ្នាំ 1081 ចឹងតែប៉ែតមួយ 5 ទៅ6ហ្នឹងខ្ញុំបរៀនទៅអាចយល់ណាហើយជាស្រ័យដែរប្រសិនបើថាគេខំស៊ូមែនតើអីមិនឆ្លើយណាហើយបាទនេះគឺជាចម្លើយខ្ញុំគិតថាវាជាចម្លើយនេះហើយប្រសិនបើយើងថាខ្ញុំយើងចង់ដាក់គំរូខុសហ្នឹងយើងអាចទៅដូរនៅក្នុងនាំបឺហ្នឹងមកបាទបន្ទាប់មកគឺយើងអាចទៅកែឡៃនេះមកណាឬក៏យើងចូល ខ្ញុំសេខ្លួនឯងមកមាន D D បន្ទាប់មកអឹមអឹមនេះយើងមើលបានដែរ D2 ទី 3នេះខែហើយយើងចង់ឲ្យពេញដាក់អឹម4មកហើយយើងឆ្លាស់មួយទៀតមកយើងដាក់ឆ្នាំមកវាយ4ដងក៏បាន 3ដងក៏បានដូចគ្នាទេហើយយកអូខេឃើញគេវាចេញហ្នឹងបាទអានេះរីវ្យូមកអូខេយើងអាចដូរពុំមួយខ្ញុំដូរពុំថាថ្មីមកអេរកពុំណាក៏បានសាច់តែយើងឆ្លាញ់ ឲ្យតែពុំហ្នឹងវាមានអសធំទាំងអស់ណាបាទអាប់ខេអូខេបាទយើងអាចអស់រមើលខ្លួននេះបាទហ្នឹងគឺវីដេអូមានប៉ុណ្្នឹងហើយសង្ឃឹមថាម្ចាស់ខមមិននឹងពេញចិត្តណាហើយបើសិនបើជាមត្រូវចិត្តអីអាចជាស្រ័យផងបាទអញ្ចឹងបើមានបញ្ហាអីផ្សេងទៀតអាចខមមិនសួរបន្ថែមទៀតបានហើយអ្នកដទៃក៏អាច សួរបានប្រសិនបើចង់ដឹងពីអីចឹងណាហើយប្រសិនបើលទ្ធភាពខ្ញុំអាចធ្វើបានហើយមានពេលទៅនេះខ្ញុំធ្វើជូនបានអញ្ចឹងអរគុណច្រើនសម្រាប់ការចំណាយពេលវេលាមកទស្សនាវីដេអូហ្នឹងបាទជូនពរសុខសប្បាយសំណាងល្អទាំងអស់គ្នាបាទសូមជម្រាបលា